ក្រោយពេលល្បីថាលោកជុំលីណូត្រូវចាប់វាយខ្នោះទាំងព្រឹកនោះនៅពេលនេះរូបលោកបានចេញមុខបកស្រាយការពិតហើយបន្ទាប់អំពីមានការផ្ទុះនៅរឿងរ៉ាវដ៏ក្តៅគគុកមួយកាលពីព្រឹកម្សិលមិញអំពីតារាចម្រៀងលោកជុំលីណូត្រូវបានមន្ត្រីកងរាជអាវុធហត្ថចាប់វាយខ្នោះនៅក្នុងទឹកមុខដ៏ស្លេកស្លាំងរួចមកហើយនោះធ្វើឲ្យប្រិមិត្តគ្រប់គ្នាមានការហួសចិត្តនិងភ្ញាក់ផ្អើលពេញបណ្ដាញទំនាក់ទំនងសង្គម Facebook តែម្ដងក្នុងនោះផងដែរក៏មានការចែករំលែកតតគ្នានៅរូបភាពប្រមាណសន្លឹកនោះដោយអ្នកខ្លះបានបញ្ចេញជាមតិមិនចង់ជឿថាតារាប្រុសដ៏ slot boat ត្រឹមត្រូវរូបនេះត្រូវមកធ្វើរឿងបែបនេះនោះទេមិនបានប្រមាណផងលោកជុំលីណូបានចេញមុខបកស្រាយបញ្ជាក់ការពិតដែលធ្វើឲ្យមហាជនក៏ដូចជា fan រាល់គ្នាអស់មន្ទិលសង្ស័យថារូបភាពប្រមាណសន្លឹកនេះគ្រាន់តែជាឈុតឆាកមួយនៅក្នុងបទចម្រៀងទឹកភ្នែកម្ដាយលើខ្នោះដៃកូនតែប៉ុណ្ណោះលើពីនេះទៅទៀតលោកក៏បានសំណុំពរឲ្យពុកម៉ែបងប្អូនឈប់មានការយល់ច្រឡំនិងថែមទាំងបានផ្ដាំផ្ញើឲ្យមិត្តយុវវ័យស្រករក្រោយនៅឆ្ងាយអំពីការប្រើប្រាស់គ្រឿងញៀនសូមបញ្ជាក់ថារូបភាពរបស់លោកជុំលីណូនេះគឺមានការវែកញែកជាច្រើនពីបណ្ដាแฟนដោយគិតថារូបលោកជាអ្នកប្រើប្រាស់គ្រឿងញៀនយ៉ាងពិតប្រាកដដោយមើលរូបភាពនិងទឹកមុខរបស់លោកគឺពិតជាស័ក្តិសមខ្លាំងណាស់ក៏ប៉ុន្តែចុងក្រោយលោកបាននិយាយថានេះគ្រាន់តែជារូបភាពសម្ដែងដើម្បីឲ្យបងប្អូនមានការភ្ញាក់រលឹកថាតើនៅពេលមានការប្រើប្រាស់គ្រឿងញៀនតើមានភាពភ័យខ្លាចជាពិសេសទៅទៀតនោះកិត្តិយសរបស់គ្រួសារនឹងទៅជាយ៉ាងណាបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News